គម្រាបសួរប្រិយមិត្តទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះខ្ញុំបានសូមណែនាំនៅរថយន្តមួយគ្រឿងសម្រាប់បងប្អូនដែលកំពុងត្រូវការរថយន្តយកទៅប្រើប្រាស់លក្ខណៈក្រុមគ្រួសារចំពោះឡានមួយគ្រឿងនេះបងប្អូនអាចមើលម៉ាកហើយនិងតម្លៃនៅផ្នែកខាងឆ្វេងជាមានខាងក្រោមចំពោះលេខទូរស័ព្ទសម្រាប់ទំនាក់ទំនងវិញបងប្អូនអាចរកឃើញនៅនឹងចំណងជើងនៃវីដេអូនេះផងដែរចំពោះករណីដែលបងប្អូនរកលេខទូរស័ព្ទមិនឃើញនោះបានន័យថាឡាននេះត្រូវបានលក់បាត់ហើយជាបន្តទៅទៀតនេះសូមបងប្អូនទស្សនានៅរូបភាពដែលខ្ញុំបានដាក់តែងនៅក្នុងវីដេអូនេះពីដើមដល់ចប់ដូចតទៅហើយជាចុងក្រោយសូមបងប្អូនជួយចុច Subscribe Like ឬ Comment ពាក្យផ្សេងៗដែលបងប្អូនចង់ Comment សូមបងប្អូនរីករាយទស្សនាដូចតទៅសូមអរគុណ